អរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញពីរបៀបរាំគឺនៅក្នុងហ្គេម Fortnite នេះគឺយើងអាច emote ឡើងហ្នឹងក៏អាចអានេះគឺជា emoji អាហ្នឹងគឺជាសញ្ញាហើយយើងចូលកន្លែងនេះlocker នេះគឺជាអានេះគឺជា emote emote នេះគឺរូបភាពចាស់ឯក្បាច់រាំអានេះគឺរូបភាពឲ្យសញ្ញាមេដៃធំស្អាតចឹងជាងមើលកន្លែងមួយទៀតគឺ setting កន្លែងនេះចុចទៅហើយយើងមើលនៅកន្លែងនេះកន្លែងនេះគឺបញ្ជាក់នឹង function មុខងារនៅក្នុង keyboard របស់យើងហើយយើងអូសវាមកក្រោមមកយើងមើលពាក្យយើងមើលពាក្យចាំមក flatនេះឃើញអត់ emote អញ្ចឹងយើងមើលនៅក្នុងហ្នឹងខ្ញុំដាក់លេខ5អញ្ចឹងពេលខ្ញុំចុចលេខពេលខ្ញុំចុចលេងខ្ញុំចុចលេខ5ទៅហើយយើងទាញម៉ៅទៅរូបណាមួយក្នុងហ្នឹងទៅអញ្ចឹងយើងអាចរាប់ចឹងបានហើយបញ្ជាក់ម្ដងទៀតយើងចូល setting ហើយយើងចូលកន្លែងនេះរូបនេះទៅយើងរកមើលពាក្យ emote ពាក្យ emote ជាងយើងដាក់លេខ5បើសិនបើអ្នកទាំងអស់គ្នាឃើញអសូរ B ហើយពេលយើងរៀបចូលលេខយើងចុចអសូរ B អញ្ចឹងយើងអាច select រូបភាពមួយណាដែលអាចរួមបានโอเคតោះជួយខ្ញុំសាក់ខ្ញុំសូមសាក់ចូលលេងហើយចុចលេខ5ឥឡូវខ្ញុំចូលសូរ៉ូចុះនៅពេលកំពុងតែដំណើរការចាំមកផ្លែតឥឡូវចូលហើយចិត្តបានលេងហើយខ្ញុំធ្វើនឹងគឺនៅលើកុំព្យូទ័រអញ្ចឹងបើអ្នកអស់គ្នាប្រើទូរស័ព្ទអាចជាអត់ដូចគ្នាទេកន្លែងគឺលេខ5ឃើញអត់ពីយើងចុចលេខ5ទៅវាជាអញ្ចឹងចាំពេលវាចាំទៅបាទ
tới thôi. Rồi lại ra sức ngập là mới đi xua bạn ra. Chắc nhóm xong hàng sát máy cứ chỉ chạy lên trang này cứ dừng chạy lên trang nè à bên chắc nhóm khuyên mình một nghề chả nó chứ ạch ốp mai mà lơ mà chơi nhóm xăm chẳng hãy đánh nhóm chạy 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 bên này không khi bọt khá dừng chạy số bì. Đánh cái đánh tổ mặt sọt gắn này cảm ơn hai ba năm đã kiếm biết không chỉ chọn đẹp đẹp ấy hay chỉ cần hai bạn học viên ở trên ra bài tròn học quân là bạn học viên thì subscribe nghe phong học quân bye bye.
Thank you.